Howdy everybody, welcome back to the channel. In today's video, I'm gonna tell you 5 words that you're probably saying wrong in English. Without any further ado, let's get started. សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់យើងទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងនឹងសិក្សាទៅលើការអានពាក្យម្ដងគឺគេហៅថា pronunciation ណាបាទការបញ្ចេញសំឡេងអញ្ចឹងនៅក្នុងវីដេអូនេះដែរក៏ខ្ញុំនឹងលើកបាទពាក្យចំនួន5ដែលជាទូទៅគឺកូនសិស្សអានខុសអញ្ចឹងចង់ដឹងថាពាក្យទាំងអស់ហ្នឹងបាទមានពាក្យអីខ្លះតា Let's go អញ្ចឹងពាក្យទី1ខ្ញុំតែងលើកូនសិស្សអានថា vegetable ព្រោះនៅពេលដែលគាត់អានគឺគាត់អានទៅតាមអក្សរណាបាទនេះយើងឃើញអក្សរមិនទៅយើងអានប្រកបទៅតាមហ្នឹងណាប៉ុន្តែយើងស្ដាប់គេមើលបាទតាមរយៈ UK ណាតាមអង់គ្លេសហើយនឹងតាមបែបអាមេរិកកាំងស្ដាប់ហើយថាតើគេអានដូចម្ដេចអូខេតា vegetable They might say, well, yeah, my dad had a vegetable garden when I was... Costs of over 130 fruit and vegetable crops. អូខេអញ្ចឹងនេះគេអានទៅតាមសញ្ញាសំឡេងគេអត់អានតាមអក្សរទេគឺគេអានតាមសំឡេងអញ្ចឹងគេអានថា vegetable អូខេ vegetable មានន័យថាបន្លែអូខេអញ្ចឹងនេះគឺពាក្យទី1បាទយើងទៅពាក្យទី2គឺស្រដៀងគ្នានឹងដែរគឺបើសិនជាយើងអានតាមអក្សរយើងអានថា comfortable ប៉ុន្តែមិនមែនទេយើងស្ដាប់គេមើល comfortable. Let's make them a comfortable, beautiful place to live. But we're not so comfortable. ឃើញគេអានទៅតាមសំឡេងនៅខាងក្រោមគេ comfortable អញ្ចឹង comfortable មានន័យថាដែលមានផាសុកភាពដែលងាយស្រួលណាអូខេអញ្ចឹងនេះពាក្យទី2យើងទៅពាក្យទី3តែម្ដងទៅបាទពាក្យហ្នឹងគឺច្រើនកូនសិស្សច្រើនមែនទែនដែលអានខុសបាទគាត់អានថា vocabulary អីចឹងណាបាទអញ្ចឹងស្ដាប់គេមើលគេអានថាម៉េច vocabulary My vocabulary is, off the, because Vocabulary, fluency. អូខេឃើញអញ្ចឹងនៅពេលដែលគេសង្កត់គឺគេសង្កត់នៅកន្លែង cap ប៉ុន្តែកូនសិស្សដែលគាត់អានពាក្យច្រើនណាបាទដែលគាត់អានខុសហ្នឹងគឺគាត់អានថា vocabulary ដូចគាត់សង្កត់នៅកន្លែង la អីចឹងណាប៉ុន្តែមិនមែនទេណាបាទគឺយើងអានថា vocabulary បាទកន្លែងហ្នឹងយើងបើយើងស្ដាប់ទៅបាទយើងអាចអានថា vo ក៏បានអាចអានថា ver ក៏បានដែរខាងមុខណានេះយើងឃើញអក្សរ o មែនប៉ុន្តែមិនមែនទេយើងមិនមែនអានអ្នកទាំងអស់គ្នាត្រូវចាំថានៅពេលដែលយើងអានណាគឺយើងអត់អានទៅតាមអក្សរដែលគេសេហ្នឹងទេគឺយើងអានទៅតាមសំឡេងទេថាតើអក្សរហ្នឹងវាមានសំឡេងអីគេខ្លះហើយសំឡេងវាមានការប្រែប្រួលណាវាមានការប្រែប្រួលនៅពេលដែលយើងសង្កត់សំឡេងសង្កត់អីចឹងណាបាទអញ្ចឹងពាក្យនេះយើងអានថា vocabulary ហ៎ vocabulary ឥឡូវស្ដាប់ម្ដងទៀតបាទ vocabulary yeah អញ្ចឹងថ្ងៃក្រោយបាទនៅពេលដែលឃើញពាក្យហ្នឹងគឺអានឲ្យត្រូវណាបាទបើថាមើលវីដេអូហ្នឹងហើយអានអត់ទាន់ត្រូវអាចថារៀនអានឲ្យត្រូវណាមើលហើយមើលទៀតបាទអានឲ្យអានទៀតអានឲ្យត្រូវណាអូខេតោះទៅពាក្យបន្ទាប់មកទៀតបាទពាក្យនេះកូនសិស្សគាត់អាន library ឲ្យតែឃើញបាទកតុយអញ្ចឹងគឺដឹងថាដូចគាត់សង្កត់នៅក្រៅអញ្ចឹងប៉ុន្តែមិនមែនទេពាក្យហ្នឹងអាចអានបានពីរបាទចាំមើលគេអានមិន library They're on my library. They can be in your library too. Then pull scenes from a content library. បាទអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាយកចិត្តទុកដាក់ការអានបាទអញ្ចឹងយើងអាចអានបានពីរយើងនៅពេលដែលយើងអានគឺយើងសង្កត់នៅខាងមុខណាបាទនៅពេលដែលយើងអានគឺយើងសង្កត់នៅខាងមុខគឺយើងអានថា library ប៉ុន្តែយើងអត់សង្កត់កន្លែង bra អីណាបាទឮទេគឺយើងអាន library ឬក៏បាទនៅតាមបែប US គឺគេអាន library ឬក៏ពាក្យហ្នឹងយើងអាចអានថា library អានេះយើងអានឲ្យលឿនទៅវាទៅ library but not library បាទអត់ទេយើងអត់អានចឹងទេណាគេអញ្ចឹងពាក្យបាទចុងក្រោយពាក្យហ្នឹងគឺកូនសិស្សគាត់អាន closest ណា
closes អីចឹងណាបាទដោយសារគាត់ឃើញនេះចឹងទៅគាត់អានបាទអញ្ចឹងស្ដាប់គេអាន clothes, clothes. Close. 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 Maybe like take off all your clothes, look in the mirror and say, People are showing up with the clothes on their back. អញ្ចឹងបើសិនជាយើងស្ដាប់ទៅគឺតាមបែប UK តាមបែបបាទអង់គ្លេសចំហ្នឹងគឺគេនេះគេអានអក្សរនេះផងសំឡេងហ្នឹងគឺសំឡេង the ណាគេអានតែសំឡេង the បាទដល់ពេលតាមបែប US គឺគេអត់អានអាហ្នឹងទេគឺគេយកអក្សរ Z ហ្នឹងតែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាឃើញហ្នឹងគឺអានេះជាអក្សរ S ទេប៉ុន្តែសំឡេងជាអក្សរ Z វិញអញ្ចឹងនៅពេលដែលគេអាន close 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 not close អញ្ចឹងឯងអត់ស្រាអញ្ចឹងឯងណាយើងគឺយើងអានសំឡេងធ្ងន់អានេះគឺគេហៅថាសំឡេងធ្ងន់ណាគេហៅថា voiced បាទអញ្ចឹងគេអាន close close not close close បាទអញ្ចឹងឬក៏ closes អាហ្នឹងគឺរឹតតែខុសណាបាទរឹតតែខុសអញ្ចឹងពាក្យហ្នឹងគឺយើងអានថា close close អូខេប្រែថាសម្លៀកបំពាក់បាទតកតងទៅនឹងពាក្យដែលខ្ញុំចង់លើកមកចែករំលែកអ្នកទាំងអស់គ្នាគឺមានតែប៉ុណ្្នឹងណាមានតែ5ពាក្យប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាចូលចិត្ត complete comment នៅខាងក្រោមហើយយើងក៏នៅមានជា episode បាទគេហៅថាភាគបន្តទៀតដែរតកតងទៅនឹង pronunciation ហ្នឹងបាទអញ្ចឹង complete ចុច subscribe បើសិនជាអ្នកទាំងអស់គ្នាចង់ឃើញវីដេអូបែបហ្នឹងបន្តទៀតអូខេអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹង until next time be safe I'm out peace